សួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានភេសជ្ជៈថ្មីមួយកំប៉ុងគឺភេសជ្ជៈគីងកុងដើម្បីយកមកចែកជូនធ្វើវីដេអូដើម្បីធ្វើជារង្វាន់តើភេសជ្ជៈនេះវាអាចត្រូវរង្វាន់អត់ព្រោះអីភេសជ្ជៈនេះឮគេល្បីថាគេត្រូវរង្វាន់ច្រើនណាស់ពុកម៉ែបងប្អូនខ្ញុំទិញមួយកំប៉ុងដើម្បីយកមកសាកធ្វើជូនវីដេអូដើម្បីឲ្យបងប្អូនទស្សនាអាហ្នឹងតែយើងមុននឹងពិសាសូមនឹងមើលកម្រិតជាតិស្កររបស់វាសិននេះកម្រិតជាតិស្ករយ៉ាអធ្យាស្រ័យពុកម៉ែបងប្អូនវាចាំងមើលអត់សូវច្បាស់ទេវា10 total sugar វា13.0ក្រាមអានេះផលិតផលរបស់ខ្មែរយើងទេរបស់ខ្មែរយើងទេហើយអានេះមួយក្បាលអក្សរ X ហ្នឹងមួយក្រុមហ៊ុនស្រាបៀរហនុមានដែលហ្នឹងចង់ដឹងមើលយើងមុនទិញយើងអាសាមើលការផុតកំណត់ផងនៅថ្ងៃទីនឹងខែ8ឆ្នាំ2027គូតបាតវាគឺលេខ11ព្រោះអីវាអាហ្នឹងវាខ្សែបន្ទាត់វាបុកចំមកកន្លែងកវលកំប៉ុងវាត្រូវហ្មងខ្ញុំសាកកោះតិចសិនតើវាត្រូវអត់ចាំមើលសិនជែកពុកម៉ែបងប្អូនអើយចេកបើបងប្អូនបើចង់ពិសាចេកអាចដូរចេកបានតែអានេះគឺវីដេអូសារនេះគឺអត់ត្រូវទេគឺអត់មានរង្វាន់ទេបើបងប្អូនបើចង់បានវីដេអូភេសជ្ជៈផ្សេងៗអាចតម្លាក់ចូលក្នុង comment ម្នាក់មួយផងហើយបើបងប្អូនមកនឹងខ្ញុំធ្វើវីដេអូថ្មីថ្មីទៀតអាចចុច Subscribe ម្នាក់មួយផងវីដេអូនេះមានតែប៉ុណ្្នឹងទេហើយសូមផ្ដាំពុកម៉ែបងប្អូនទៅហើយមកនៅតាមតែអីកុំពិសាភេសជ្ជៈច្រើនពេកនាំឲ្យប៉ះពាល់ដល់សុខភាពទេខ្ញុំមានសារជូនតែប៉ុណ្្នឹងទេហើយនឹងមួយទៀតខ្ញុំនឹងបងប្អូនខមមិនតែពាក្យល្អបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូសប្តាហ៍ក្រោយបាយបាយបងប្អូន។